បាទសូមគោរពនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលនិយមតាមដានទស្សនានៅ Channel Don Bosco ជាទីមេត្រីសូមចុចប៊ូតុង Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបាននូវអត្ថបទជារៀងរាល់ថ្ងៃសម្រាប់ថ្ងៃនេះផងដែរខ្ញុំបាទក៏សូមធ្វើការបកស្រាយនៅបាទអត្ថបទមួយដែលមានចំណងជើងថាឈានដល់ខែធ្នូខាងមុខនេះបាទគឺឆ្នាំ2019នេះអស់លោកអ្នកដែលកើតនៅក្នុងឆ្នាំទាំង4មានដូចជាឆ្នាំវកឆ្នាំរកាឆ្នាំចនិងឆ្នាំកុលត្រូវចាំទទួលលាភធំលុយកាក់ហោហៀដែលនឹងកើតមានដល់អស់លោកអ្នកបាទ 100%ផ្អែកទៅតាមជើងលេខកំពូលរបស់លោកគ្រូហោរាសាស្ត្រចិនដ៏ល្បីល្បាញគាត់បានទស្សន៍ទាយនៅឆ្នាំដែលទទួលបាននៅលាភសំណាងនាខែធ្នូឆ្នាំ2019នេះចំណែកឯជើងលេខបានបញ្ជាក់ហើយបាទក៏បានបាសឲ្យឃើញអំពីលាភសំណាងនិងភាពជោគជ័យរបស់ពុកម៉ែបងប្អូនមួយចំនួនហើយចំពោះបាទការទស្សន៍ទាយនេះដែរគឺឆុត 100% តែម្ដងអញ្ចឹងហើយសូមពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំទាំង4ដែលត្រូវបានលោកគ្រូហោរាសាស្ត្រចិនធ្វើការគន់គូរទស្សន៍ទាយនេះសូមមកទស្សនាជាមួយនឹងជើងលេខកំពូលរបស់លោកគ្រូហោដូចតទៅលៀបសំណាងมันមានអ្នកខ្លះនៅបើខែមុនមុនពិតជាមិនបានជួបនឹងលៀបសំណាងអ្វីសោះមានតែជួបនឹងរឿងមិនល្អប៉ុន្តែមានឆ្នាំចំនួន4ដែលឈានចូលដល់ខែធ្នូខាងមុខនេះភ្លាមនឹងបើអាចមានលៀបសំណាងបានភ្លាមតែម្ដងសម្រាប់អស់លោកអ្នកដែលកើតនៅក្នុងឆ្នាំទាំង4មានដូចជាបាទឆ្នាំវកឆ្នាំរកាឆ្នាំចនិងឆ្នាំកុលលោកគ្រូបានបញ្ជាក់ថាលៀបសំណាងទាំងអស់មិនមែនសុទ្ធតែបើកើតចំពោះឆ្នាំទាំងអស់នោះទេគឺបើយោងទៅតាមការបកស្រាយអំពីបាទក្បួនជើងលេខអំពីបាទការព្យាករណ៍នៅឆ្នាំដែលទទួលបាននៅលៀបសំណាងគឺលោកគ្រូបានបញ្ជាក់ថាមានតែឆ្នាំបាទទាំង4នេះទេដែលមានជើងលេខកំពូលដែលមានលៀបសំណាងហើយនៅបាទក្នុងខែធ្នូបាទមួយខែពេញលោកអ្នកនឹងជួបរឿងមួយចំនួនដូចជាបញ្ហាប្រកាសគឺជាបញ្ហាបសុភមង្គលគឺលែងមែនទៀតហើយគឺជួបតែបាលៀបនិងសំណាងជួបតែសុខនិងសបាយហើយសម្រាប់អស់លោកអ្នកដែលកើតឆ្នាំនេះមួយនេះមួយសូមមកទស្សនាអំពីការបកស្រាយហេតុដូចម្ដេចបានជាលោកគ្រូហ៊ានអះអាងដូច្នេះសូមមកទស្សនាជាមួយនឹងយើងខ្ញុំពុកម៉ែបងប្អូនដែលកើតនៅក្នុងបាឆ្នាំជាដំបូងគេនេះគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតឆ្នាំវកលោកគ្រូហោរាសាស្ត្រចិនដ៏ល្បីល្បាញគឺលោកគ្រូខាវលីខិន
ដែលគាត់បានសរសេរនៅលើគេហទំព័ររបស់គាត់គឺ Feng Shui China បានបាទសរសេររៀបរាប់អំពីឆ្នាំដែលទទួលបាននៅជោគលាភនៅខែធ្នូឆ្នាំ2019នេះនៅបខែធ្នូអ្នកនឹងអាចមានផ្កាយសំណាងរះនៅជិតខ្លួនជាហេតុដែលធ្វើឲ្យអ្នកទទួលបាននៅជោគជ័យគ្រប់ភារកិច្ចគ្រប់រឿងរ៉ាវទាំងអស់ម្យ៉ាងទៀតអ្នកក៏មានលាភចូលដូចគ្នាផងដែរជាហេតុធ្វើឲ្យអ្នកមិនខ្វះឡើយនៅលុយចាយបើផ្សេងផ្សេងមិនថាលោកអ្នកចង់បើធ្វើការងារអ្វីទេមិនថាមានកម្រោងការនឹងទៅណាទេលោកអ្នកនឹងបានសម្រេចគ្រប់ភារកិច្ចទាំងអស់តែម្ដងបើយើងទៅតាមជើងលេខបានបញ្ជាក់នៅចំណុចមួយថានៅខែបាធ្នូបាទនៅដើមខែរៀងដូចជាមិនសូវទទួលបាននៅបាជោគលាភជោគជ័យប៉ុន្មានទេក៏ប៉ុន្តែដល់ចុងខែធ្នូបាទគឺបើឆ្នាំ2019នេះលោកអ្នកកុំព្រួយបារម្ភអីជើងលេខគឺបង្ហាញថាកំពូលតែម្ដងដូចមានផ្កាយដែលលាបសំណាងបានមកប្រទានពរជ័យបានមកជួយយឹតយងដល់លោកអ្នកដែលកើតឆ្នាំវកធ្វើឲ្យអស់លោកអ្នកសម្បូរសុបាយទៅដោយលុយកាក់អញ្ចឹងសូមជួយសាទរជាមួយនឹងជើងលេខកំពូលដែលលោកគ្រូហៅបានទូទីនេះខ្ញុំបាទក៏សូមធ្វើការបកស្រាយនៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងអស់លោកអ្នកដែលកើតឆ្នាំចបើយោងទៅតាមការគុណគូការបកស្រាយរបស់លោកគ្រូហោរាសាស្ត្រកំពូចិនបានទស្សន៍ទាយអំពីអស់លោកអ្នកដែលកើតឆ្នាំចនៅខែបាទធ្នូឆ្នាំ2019នេះការងារអ្នកនឹងបើមានភាពរីកចម្រើនទៅមុខជាលំដាប់បើមិនថាការងារតូចឬក៏ការងារធំនោះឡើយម្យ៉ាងទៀតបើអារម្មណ៍អ្នកនឹងកាន់តែល្អជាងមុនដោយសារតែគ្មានរឿងអ្វីដែលធ្វើឲ្យអ្នកបើមិនសប្បាយចិត្តនោះឡើយជាងនេះទៅទៀតលៀបសំណាងទាំងអស់និងសំណាងល្អល្អនឹងដើរចូលទៅក្នុងផ្ទះរបស់អស់លោកអ្នកកាលដែលនៅក្នុងក្រុមគ្រួសារបើមិនមានភាពបាទអាប់អួរនៅក្នុងក្រុមគ្រួសារធ្វើឲ្យរាសីបាននៅក្នុងផ្ទះគឺកាន់តែបាលិចឡើងត្រដែតត្រដឹមនេះជាហេតុដែលបណ្ដាលឲ្យអស់លោកអ្នកដែលកើតឆ្នាំចគឺជាឆ្នាំដែលមានលាភសំណាងប្រៀបដូចជាឆ្នាំដែលបើមានកំពូលភ្នំមាសកំពូលភ្នំទ្របបាននៅក្នុងផ្ទះអញ្ចឹងសូមជួយសាទរជាមួយនឹងជើងលេខជាមួយនឹងការគុណគូការបកស្រាយរបស់លោកគ្រូហៅដែលឆុត 100% ខ្ញុំបាទក៏សូមធ្វើការទូទាយនៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងអស់លោកអ្នកដែលកើតនៅក្នុងបច្ឆ្នាំរកាវិញម្ដងផ្អែកទៅតាមជើងលេខដែលលោកគ្រូហៅបានទូទាយបាទនាពេលថ្មីថ្មីនេះបានបញ្ជាក់អំពីឆ្នាំរកានៅខែធ្នូឆ្នាំ2019នេះលោកអ្នកសូមត្រៀមខ្លួនបាទត្រៀមកាយាដើម្បីទទួលនៅបាទលៀបធំលុយធំហូរចូលនៅបាទចុងខែធ្នូប្រសិនបើអស់លោកអ្នកដែលកើតឆ្នាំរកានេះបាទនៅខែបាមុនគឺមិនសូវបាទជាសម្បូរនៅទ្រព្យសម្បត្តិឬក៏លៀបសំណាងនោះទេ
តែក្រោយពេលឈានចូលដល់បាទខែធ្នូឆ្នាំ2019នេះលោកអ្នកគឺរាល់ការងារទាំងអស់ដែលលោកអ្នកកំពុងតែធ្វើឬមួយក៏មានបញ្ហារាំងស្ទះនៅក្នុងការងារដែលអ្នកកំពុងតែធ្វើផងដែរនោះគឺលោកអ្នកនឹងជោគជ័យមានន័យថាដោះស្រាយរាល់បាទឧបសគ្គទាំងអស់ដែលកើតមានមិនថាតូចមិនថាធំហើយឈានទៅដល់ភាពជោគជ័យ 100% ដែលនេះគឺជាហេតុផលដែលនេះគឺជាបាទជោគលាភជោគសំណាងនៅក្នុងការងារសម្រាប់នៅក្នុងបាទរឿងបាទក្នុងផ្ទះសំបានវិញនៅក្នុងផ្ទះប្រសិនបើអស់លោកនេះមានបាទអ្នកដែលកើតឆ្នាំរកានៅក្នុងផ្ទះសូមកុំព្រួយបារម្ភអីបាទអត្រានៃបាទជោគលាភជោគសំណាងនឹងកើនឡើងខ្ពស់បាទលើសគេបងអស់បាទអញ្ចឹងហើយបើយោងទៅតាមបើការបកស្រាយការគុណគូលៀបសំណាងមានបាទលៀបធំលៀបតូចបាទមិនថាបើការងារមួយចំនួនហើយមិនថាជោគលៀបមួយចំនួនដែលនឹងកើតមានដល់អស់លោកអ្នកនៅក្នុងផ្ទះសំបាយ 100% សម្រាប់បាទអ្នកផ្ទះណាដែលមានអ្នកដែលកើតឆ្នាំរកានៅក្នុងផ្ទះនេះផ្អែកទៅតាមការបកស្រាយការគុណគូរបស់លោកគ្រូហោដែលលាតត្រដាងអំពីជើងលេខអំពីលៀបសំណាងនៅខែធ្នូឆ្នាំ2019នេះសូមពុកម៉ែបងប្អូនដែលកើតបឆ្នាំរកាទាំងអស់គ្នាសូមជួយសាទរខ្ញុំបាទក៏សូមធ្វើការបកស្រាយនៅឆ្នាំជាបន្តទៅទៀតបាទគឺឈានចូលដល់អស់លោកអ្នកដែលកើតនៅក្នុងបឆ្នាំកុលវិញម្ដងលោកគ្រូហោរាសាស្ត្រចិនគឺលោកគ្រូខៅលីខិនគាត់បានទូទាយហើយបានបង្ហាញអំពីជើងលេខកំពូលរបស់លោកគ្រូដែលបានសរបញ្ជាក់ថាអស់លោកអ្នកដែលកើតឆ្នាំកុលនៅបាទខែ12បាទគឺខែធ្នូឆ្នាំ2019នេះមានទេវតាបាទសំណាងដើរតាមខ្លួនជានិច្ចដោយអាចជួយធ្វើឲ្យអ្នកអាចសម្រេចនៅគោលបំណងទាំងអស់ដែលអ្នកកំពុងតែទន្ទឹងចង់បានម្យ៉ាងទៀតគាត់នឹងជួយឲ្យអ្នកឲ្យជៀសឆ្ងាយអំពីគ្រោះថ្នាក់ទាំងឡាយទាំងបាអំបាលម៉ានហើយបាននាំយកនៅលៀបសំណាងចូលផ្ទះកាន់តែច្រើនមកវិញអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលកើតឆ្នាំកុលបាទរាល់កាលដែលពុកម៉ែបងប្អូនមានគំនិតគិតចង់ធ្វើអ្វីមួយមិនថាជាការងារតូចការងារធំការងារដែលគិតថាមិនជោគជ័យសូមកុំព្រួយបារម្ភអីនៅខែធ្នូឆ្នាំ2019នេះលោកអ្នកនឹងសម្រេចជោគជ័យធំដុំបាទជាក់ជាពំខានសម្រាប់បាននៅក្នុងផ្ទះសំបានវិញលៀបសំណាងបបឯកទៅតាមជើងលេខបានបញ្ជាក់ថាបាទគ្រោះកាចគ្រោះកម្មនឹងជាឆ្ងាយបបផុតអស់ហើយនឹងទទួលបាននៅលៀបជ័យលៀបធំបាទក៏ដូចជាប្រកាសហូចូលហេងហេងមករកពុកម៉ែបងប្អូនដែលកើតឆ្នាំកុលនៅក្នុងផ្ទះសំបានវិញជាក់ជាពំខានសូមជួយសាទរជាមួយនឹងជើងលេខកំពូលជើងលេខដែលឆត់ 100% របស់លោកគ្រូហោរាសាស្ត្រចិនទាំងអស់គ្នាអញ្ចឹងសម្រាប់ការជម្រាបជូននៅអត្ថបទដែលតកតងជាមួយនឹងនៅខែបធ្នូឆ្នាំ2019នេះលោកអ្នកនឹងបើជួបនៅលៀបធំ
ហើយបើពុកម៉ែបងប្អូនដែលកើតឆ្នាំទាំង4មានដូចជាបើឆ្នាំវកឆ្នាំរកាបើឆ្នាំចោនិងឆ្នាំកុលដែលជាអ្នកទទួលនៅលៀបធំទាំងនេះអញ្ចឹងគឺត្រូវបានបញ្ចប់សូមពុកម៉ែបងប្អូនបាទជួយចុចប៊ូតុង Subscribe និងជួយចុចប៊ូតុង Like និង Share ដើម្បីទទួលបាននៅបាទអត្ថបទជារៀងរាល់ថ្ងៃពលមានតកតជាមួយនឹងសុខភាពនិងសម្រស់ក្បួនទស្សទាដែលខ្ញុំបាននឹងធ្វើការស្វែងរកយកមកចែកជូនដល់ពុកម៉ែបងប្អូនបានទស្សនាផងដែរពីខ្ញុំបាទដិនបូស្កលសូមអរគុណនិងសូមជម្រាបលាយើងនៅវេលាមកជួបគ្នានៅអត្ថបទក្រោយៗទៀតបាទសូមអរគុណ